ជំរាបសួរពុកម៉ែបងប្អូនពូមីងកូនក្មួយលោកយាយលោកតាទាំងអស់គ្នាសុខសប្បាយជាទេខ្ញុំមានកំបាស់ខ្ញុំមានម៉ៃក្រូអញ្ជើញបងប្អូនមករំលែកទាំងអស់គ្នាណាមកមកភូមងមកខ្ញុំមានកំបាស់ខ្ញុំមានម៉ៃក្រូចង់ហមចង់ខោចង់កែវកែវបាខ្ញុំមានកំបាស់ខ្ញុំមានម៉ៃក្រូYou mean my call? Don't want to